គ្រាន់តែយើងផ្លាស់ប្ដូរស្លៀកពាក់ឲ្យបានសមរម្យស្អាតបានបន្តិចជីវិតរបស់យើងនឹងផ្លាស់ប្ដូរមួយកម្រិតហ្មងមិនបានខ្ញុំនិយាយអញ្ចឹងពីព្រោះអីពេលដែលយើងចេញទៅក្រៅអ្នកដទៃនឹងមើលឃើញមុនដំបូងគេគឺការស្លៀកពាក់របស់យើងនឹងឯងអញ្ចឹងនៅពេលដែលយើងចាប់ផ្ដើមស្លៀកពាក់ឲ្យបានស្អាតបានសមរម្យវានឹងឆ្លុះបញ្ចាំងប្រាប់គេថាយើងជាមនុស្សម្នាក់ដែលយកចិត្តទុកដាក់ចំពោះខ្លួនឯងថែទាំស្រឡាញ់ខ្លួនឯងបែបណាហើយអីដែលសំខាន់យើងឲ្យតម្លៃខ្លួនឯងបែបណាហើយការតែងខ្លួនឲ្យបានស្អាតបាតសមរម្យនេះយើងមិនចាំបាច់តាចំណាយទៅលើតែអីវ៉ាន់ brand brand ថ្លៃថ្លៃមានមាសមានពេជ្រពេជ្រជ្រេចខ្លួនបានមើលឃើញស្អាតទេប៉ុន្តែវាគឺជា energy មួយនៅពេលព្រឹកព្រលឹមឡើងយើងងើបត្រូវចេញទៅណាមួយយើងរើស outfit របស់យើងអ៊ុតវាឲ្យបានស្អាតបាតបាញ់ឲ្យក្លិនក្អូបក្អូបសិតសក់ឲ្យបានរៀបរយការអូយនេះកញ្ចក់របស់យើងស្រីស្រីកញ្ចក់យើងដោះខាត់ឲ្យបានស្អាតបាតមិនលាបក៏បានដែរគ្រាន់តែយើងកញ្ចក់មើលទៅវាអត់មានដីអត់មើលមកកក្រិចណាហើយនៅពេលដែលយើងធ្វើបែបហ្នឹងយើងនឹងមានកម្លាំងចិត្តមានភាពជឿជាក់នៅលើខ្លួនឯងហ្មងរបៀបមួយថ្ងៃហ្នឹងយើងដើរទៅណាក៏យើងស្ពាយអាភាពជឿជាក់ភាពស្ពាយកម្លាំងចិត្តនឹងទៅជាមួយយើងហើយ energy ដែលយើងមាននៅក្នុងខ្លួននេះពេលដែលយើងទៅណាអ្នកដទៃនឹងចាប់